បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទ Vichearin Cambodia ទាំងអស់គ្នាជាទីមេត្រីបាទពេលនេះដែលខ្ញុំមានវីដេអូមួយទៀតហើយដើម្បីចែករំលែកឲ្យបងប្អូនយើងបានទស្សនាពីទស្សនវិជ្ជាប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នទីតាំងដែលខ្ញុំកំពុងតែបង្ហាញស្ថិតនៅបាទភូមិភ្នំធំបាទមានភ្នំធំថ្មីមានភូមិចំការលោកនិងភ្នំធំនាពេលបច្ចុប្បន្នបង្ហាញអំពីទស្សនវិជ្ជាឲ្យបងប្អូនឃើញថាទស្សនវិជ្ជានៅទីតាំងនេះប្រែប្រួលដល់កម្រិតណាក្នុងឆ្នាំ2023នេះបាទហើយខ្ញុំជាត្រូតឆ្ពោះទៅខាងភូមិចំការលោកបាទជិះទៅព័ទ្ធជុំវិញភ្នំធំតែម្ដងដើម្បីបងប្អូនបានឃើញអំពីទស្សនវិជ្ជានៅបាទភូមិភ្នំធំដែលស្ថិតនៅក្នុងឃុំអូប្រាសាទស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទហើយវីដេអូនេះខ្ញុំអត់បានអធិប្បាយវិញឆ្ងាយទេខ្ញុំឲ្យបងប្អូនទាំងអស់គ្នាទស្សនាពីទស្សនវិជ្ជាចាប់ពីបាទពីនេះទៅដល់រហូតបាទព័ទ្ធជុំវិញជើងភ្នំជុំវិញភ្នំនឹងតែម្ដងថាតើទស្សនវិជ្ជាទីតាំងនេះបាទមានភាពខុសប្លែកដល់កម្រិតណានៃឆ្នាំ2023នេះបាទឥឡូវទស្សនាទស្សនវិជ្ជាដែលខ្ញុំបានបង្ហាញដែលមានរូបភាពជាហូរហែដូចតើបាទ